ជម្រាបសួរថ្ងៃនេះខ្ញុំមកបង្ហាញជូនពីការធ្វើអាហារពេលល្ងាចរបស់ខ្ញុំដែលងាយស្រួលនិងឆាប់រហ័សបំផុតគឺចៀនសាច់គោជាមួយនឹងទំពាំងបារាំងហើយបើបងប្អូនមិនទាន់បាន Subscribe និង Follow Page របស់ខ្ញុំទេសូមជួយ Follow និង Subscribe Page MH Homemaker ផងចំពោះ Sauce ដែលខ្ញុំប្រឡាក់គឺ Sauce កូរ៉េ Kalbi Sauce ខ្ញុំទិញនៅក្នុងទីផ្សារស្រាប់ហើយ Sauce នេះគឺល្អសម្រាប់ប្រឡាក់សាច់ឆ្អឹងជំនីគោគឺវាឆ្ងាញ់ដែរហើយខ្ញុំយកមកប្រឡាក់ជាមួយសាច់គោដែលខ្ញុំហាន់ជាបន្ទះបន្ទះរយៈពេល15នាទីឬក៏បងប្អូនអាចប្រឡាក់នៅក្នុងទុកនៅក្នុងទូទឹកកកសិនមួយយប់ក៏បានដែរហើយខ្ញុំយកមកចៀនជាមួយនឹងប្រេងអូលីវឬប្រេងឆាហើយនៅពេលដែលទឹកស ாஸ் ទាំងចៀនទៅវាខាប់ឡើងខាប់ល្អយើងញីសាច់គោយើងបន្តិចទៅដើម្បីឲ្យវាពណ៌ក្រហមល្អហើយចំពោះអេសប៉ារ៉ាហ្កាសខ្ញុំលាងវាស្អាតហើយកាត់អាផ្នែករឹងចេញហើយបន្ទាប់មកខ្ញុំដាក់ប៊ឺបន្តិចហើយខ្ញុំចៀនវាឲ្យវាឡើងទន់បន្តិចទៅហើយខ្ញុំរោយអំបិលបន្តិចហើយនឹងម្រេចបន្តិចហើយជាការស្រេចពេលនេះខ្ញុំមករៀបចំដាក់ចានខ្ញុំមានបាយសបន្តិចចំនួន1កូនចានចង្កឹះហើយនឹងសាច់ជៀនរបស់យើងហើយនឹង asparagus បើបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំសូមជួយ follow និង subscribe page MH Homemaker ផងសូមអរគុណនិងសូមជម្រាបលា